ទេសនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តនេះគឺពាក់ព័ន្ធទៅនឹងសហរដ្ឋអាមេរិកសំណើកញ្ចប់ថាវិការចំនួន6ត្រីលានដុល្លាររបស់ប្រធានាធិបតីអាមេរិកលោកโจបៃដិននឹងធ្វើឲ្យមានអនុភាព 1.8 ត្រីលានដុល្លារដល់ផែនការចំណាយហិរញ្ញវត្ថុទីបតាមការចេញផ្សាយដោយសារព័ត៌មានអាប៉េនៅព្រឹកថ្ងៃសុក្រទី23ខែឧសភាឆ្នាំ2021 សំណើកញ្ចប់ថាវិការ6ត្រីលានដុល្លាររបស់ប្រធានាធិបតីអាមេរិកលោកโจបៃដិនសម្រាប់ឆ្នាំ2021នឹងធ្វើឲ្យមានអនុភាពថាវិការ1.8ត្រីលានដុល្លារនៃរដ្ឋាភិបាលសហព័ន្ធបើទោះជាមានការដំឡើងពន្ធលើសាជីវកម្មនានានិងប្រជាជនអាមេរិកមានប្រាក់ចំណូលខ្ពស់ដែលត្រូវកំណត់ឲ្យបង់ពន្ធសម្រាប់ផែនការដ៏មានមហិច្ឆតារបស់លោកក៏ដោយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានអាប៉េនៅថ្ងៃសុក្រទី 28ខែឧសភាឆ្នាំ2021លោកโจបៃដិនបានប្រកាសរួចហើយពីផែនការកញ្ចប់ថវិកាដ៏ធំរបស់លោកប៉ុន្តែនៅកំឡុងការប្រកាសមួយនៅថ្ងៃសុក្រសប្តាហ៍នេះលោកនឹងបញ្ចូលកញ្ចប់ថវិកាទាំងនោះរួមគ្នាតែមួយក្រោមក្របខ័ណ្ឌនៃកញ្ចប់ថវិកាដែលមានស្រាប់នៃរដ្ឋបាលរបស់លោកក្នុងនោះរួមមានទាំងសន្តិសុខសង្គមនិងថែទាំវិជ្ជសាស្ត្រជាដើមគោបញ្ជាក់ថាកញ្ចប់ថវិការបស់លោកបៃដិនត្រូវបានគេរំពឹងថានឹងធានានូវកំណើនសេដ
2022 កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ